សួស្តីប្រិមិត្តជាទីមេត្រីខណៈពេលនេះ NC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដោយព័ត៌មានមួយនេះលើកឡើងអំពីអត្ថប្រយោជន៍នៃការបរិភោគសាច់ត្រីដោយដែលប្រិមិត្តបានជ្រាបរួចមកហើយថាសាច់ត្រីគឺជាអាហារមួយប្រភេទដែលមានរសជាតិឆ្ងាញ់ក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺបងប្អូនយើងខ្លះគឺមិនទាន់បានដឹងនៅអត្ថប្រយោជន៍អំពីការបរិភោគនៅសាច់ត្រីនៅឡៃនោះទេដូចនេះថ្ងៃនេះ NC Channel នឹងសូមលើកយកនៅអត្ថប្រយោជន៍នៃសាច់ត្រីមកចែករំលែកដល់ប្រិមិត្តដើម្បីស្នើនឹងមកតាមដានជាមួយ NC Channel តស្នើនឹងមកតាមដាននៅអត្ថបទព័ត៌មានមួយនេះដូចតទៅការធំធាត់នៃសរីរាង្គគឺពឹងផ្អែកទៅលើរបបអាហារដែលមានសារជាតិចិញ្ចឹមគ្រប់គ្រាន់ប៉ុន្តែអាហារខ្លះក៏ផ្ដល់នូវគុណប្រយោជន៍និងខ្លះទៀតផ្ដល់នូវទុក្ខទោសដល់រាងកាយផងដែរដូច្នេះមុននឹងទទួលទានអាហារអ្នកគួរតែត្រិះរិះគិតពិចារណាស្វែងយល់ថាតើវាផ្ដល់គុណប្រយោជន៍អ្វីខ្លះពេលនេះយើងនឹងលើកយកអំពីគុណប្រយោជន៍នៃសាច់ត្រីមកបង្ហាញជូនប្រិមិត្តគបជួននិងអ្នកវិទ្យាសាស្ត្ររកឃើញថាវាមានសារធាតុច្រើនយ៉ាងជួយដល់រាងកាយនិងប្រឆាំងនឹងជំងឺជាច្រើនថែមទៀតនាពេលបច្ចុប្បន្ននេះពីមួយថ្ងៃទៅមួយថ្ងៃមនុស្សម្នាក់ៗកាន់តែយកចិត្តទុកដាក់ទៅលើរបបអាហារទទួលទានដែលប្រកបទៅដោយគុណប្រយោជន៍សម្រាប់ទ្រទ្រង់សរីរាង្គហេតុផលនេះសាច់ត្រីក្រៅពីសម្បូរទៅដោយសារធាតុប្រូតេអ៊ីនដែលជួយប៉ះប៉ូវដល់កោសិកានិងជួយពន្យាភាពចាស់ទ្រុឌទ្រោមនៅពេលនេះត្រូវបានអ្នកស្រាវជ្រាវរកឃើញថាវាបានផ្ទុកទៅដោយសារធាតុជាច្រើនជួយប្រឆាំងទៅនឹងការកើតមានជំងឺផ្សេងៗថែមទៀតផងក្រោយពីមានការអះអាងទាំងនេះបច្ចុប្បន្នសាច់ត្រីត្រូវបានគេយល់ឃើញថាជាអាហារដ៏សំខាន់មួយកំពុងតែមានការចាប់អារម្មណ៍ពីបណ្ដាមនុស្សទូទាំងពិភពលោកជាមួយគ្នានេះដែរក្រុមអ្នកស្រាវជ្រាវក៏បានបង្ហាញថាការបរិភោគសាច់ត្រីគឺមានគុណប្រយោជន៍ទទួលបាននូវសារធាតុខ្លាញ់សំខាន់ៗជាច្រើននៃពពោះអាស៊ីតខ្លាញ់អូមេហ្គា3សារធាតុទាំងនេះវាមានគុណប្រយោជន៍ជួយកាត់បន្ថយភាពចាស់មុនអាយុការពារប្រព័ន្ធប្រសាទជំងឺខ្លាញ់ក្នុងសរសៃឈាមបេះដូងហើយក៏ជួយជំរុញនៃការលូតលាស់កម្រិតទាបបញ្ហារបស់ក្មេងនិងមនុស្សពេញវ័យហើយក៏ជួយការកាត់បន្ថយភាពនឿយហត់ផ្លូវចិត្តបន្ទាប់ពីការបំពេញភារកិច្ចការងារពេញមួយថ្ងៃទៀតផងទន្ទឹមនឹងនេះផងដែរបើតាមការសិក្សាស្រាវជ្រាវពីអ្នកជំនាញរបស់សាកលវិទ្យាល័យ Northumbria University នៃប្រទេសអង់គ្លេសបានបង្ហាញថាសារធាតុខ្លាញ់នៅក្នុងសាច់ត្រីក៏ជួយជំរុញឲ្យឈាមហូរទៅគូក្បាលបានគ្រប់គ្រាន់ដែលវាជាចំណុចសំខាន់សម្រាប់មនុស្សចាស់នៅក្នុងការកាត់បន្ថយជំងឺភ្លេចភ្លាំងស្មារតីផងដែរក្រុមអ្នកជំនាញទាំងនេះក៏បានបង្ហាញការណែនាំបន្ថែមទៀតថាបើសិនជាការបរិភោគសាច់ត្រី2ទៅ3ដងក្នុងមួយសប្តាហ៍នោះសរីរាង្គខួរក្បាលរបស់លោកអ្នកនឹងប្រើប្រាស់ធម្មពលបានច្រើនបំផុតខណៈពេលដែលទទួលទានបាននៅធម្មពលពីសាច់ត្រីមិនតែប៉ុណ្ណោះអ្នកជំនាញខាងលើក៏បានធ្វើការកំណត់សម្គាល់ថាអត្ថប្រយោជន៍នៃសាច់ត្រីមានគុណប្រយោជន៍ដ៏សំខាន់សម្រាប់ជួយដល់ការលូតលាស់ផ្នែកបញ្ញាស្មារតីរបស់មនុស្សជាពិសេសចំពោះស្ត្រីដែលមានផ្ទៃពោះនឹងបំបោកដោះកូនបរិភោគសាច់ត្រីឲ្យបានច្រើនញឹកញាប់ដើម្បីបណ្ដោះប្រព័ន្ធប្រសាទរបស់ទារកឲ្យមានការលូតលាស់បានលឿននិងមានបញ្ញាខ្ពស់ក្នុងពេលជាមួយគ្នានេះដែរអ្នកជំនាញដតដាលបានបញ្ជាក់ប្រាប់ដែរថាសាច់ត្រីក៏ជាប្រភេទអាហារដែលជួយរក្សាលំនឹងទម្ងន់ឲ្យមានស្ថិរភាពផងដែរពីព្រោះថាសាច់ត្រីមានសារធាតុខ្លាញ់តិចហើយក៏សម្បូរទៅដោយសារជាតិសំខាន់សំខាន់ជាច្រើនដូចជាជាតិដែកផូស្វ័រសង្កសីតុងដែកកាល់ស្យូមនិងវីតាមីន B ជាដើមប៉ុន្តែលោកអ្នកត្រូវចងចាំរាល់ពេលចម្អិនសាច់ត្រីមិនត្រូវប្រើកម្ដៅភ្លើងខ្លាំងពេកនោះទេព្រោះវាអាចបណ្ដាលឲ្យសារធាតុនៅក្នុងសាច់ត្រីបាត់បង់ដោយហេតុថាសាច់ត្រី
មានគុណប្រយោជន៍ល្អគួរប្រសើរសម្រាប់សរីរាង្គនិងប្រព័ន្ធប្រសាទដែលមិនអាចកាត់ថ្លៃបានអ្នកគួរណាស់ស្ត្រីមេផ្ទះទាំងឡាយងាកមកទទួលទានសាច់ត្រីដែលបានទាំងអាហារមានទាំងរសជាតិឆ្ងាញ់និងមានទាំងគុណប្រយោជន៍នេះផងដែរ ប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងបានតាមដានជាមួយNC Channel ព័ត៌មានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីខណៈពេលនេះអរគុណសូមជម្រាបលា